ហាត់ប្រាណណាឲ្យតែនេះអីគឺខ្ញុំតែងតែរត់ហាត់ប្រាណហើយអ្វីដែលភ្លេចបានគឺញ៉ាំឲ្យឆ្ងាញ់ឆ្ងាញ់នៅពេលយប់នឹងមកតែដោយសារយើងចង់ញ៉ាំយើងចង់អត់តែអត់កើតចឹងតោះញ៉ាំមិនស្រួលខ្លួនទីបំផុតយើងអាចញ៉ាំម្ដងព្រមនេះដូចជាពេលខ្ញុំប្រាប់ថាឆ្ងាញ់យ៉ាងណានេះមុនហ្នឹងអត់បែបទេសមមិញនេះរត់លក្ខណៈទ្រង់ទីធំរត់ហត់មែនតើហើយចម្ងាយប្រហែលជាល្បាក់10គីឡូដែរហើយការរត់របស់ខ្ញុំហ្នឹងគឺអស់ជាស្គរខ្លួនលេងហើយខ្ញុំក៏ដើររកអីផ្អែមដើម្បីញ៉ាំដើម្បីបំពេញធម៌ពលហ្នឹងណាគឺយើងបាត់បង់អស់យ៉ាងច្រើនដែរឃើញគាត់ជួបគាត់នេះគឺមកញ៉ាំគួរចង់ញ៉ាំមែនតើមកឃើញច្រើនមុខមានច្រើនមុខមែនតើប្រហែលជា10មុខឲ្យយើងជ្រើសរើសគាត់អាចដាក់ឲ្យយើងទៅ10មុខហើយតម្លៃពិសេសមែនតើតម្លៃទៅតែ5000នេះមានច្រើនមែនតើហើយយើងចង់ផ្អែមទៀតជាមួយពិសេសរបស់គាត់ណាដែលធ្វើឲ្យយើងញ៉ាំហើយវាអត់លេសជាស្គរអត់កាត់ជើងអត់អីទាំងអស់គឺមកស្រួលខ្លួនហើយមើលបងប្អូនឃើញជាក់ស្ដែងអញ្ចឹងគឺយើងប្រើតកកឈូសបែបបុរាណអញ្ចឹងណាយើងឈូសតកកបែបបុរាណយើងទៅកាត់តកាការយើងនៅក្មេងនៅអីចឹងគឺសប្បាយចិត្តមែនតើដល់ពេលយើងញ៉ាំបានញ៉ាំអ្វីដែលយើងបែបរំលឹកអតីតកាលពីមុនអញ្ចឹងណាហើយនេះឃើញទេហើយពួកគាត់គឺនិយាយទៅគឺដូចជំនាញហ្មងហើយទឹកជាពិសេសហ្នឹងគឺទឹកស្កររបស់គាត់ហ្នឹងលាយជាមួយនឹងខ្ទិះដូងណាអេមកឆ្ងាញ់ហ្មងបងប្អូនទៅសាកបានតម្លៃតែ5000នេះនៅមុខ Pizza Domino បងប្អូនកុំភ្លេចទៅសាកដឹងតែពេញចិត្តតែម្ដងដូចបងប្អូនឃើញចាក់ស្លាយក្នុងវីដេអូអញ្ចឹងវាច្រើនមុខណាយើងចង់រើសយើងចង់ញ៉ាំប្រភេទណាក៏យើងអាចឲ្យគាត់ដកចេញយើងទៅតែគាត់អាចដាក់ឲ្យយើងទៅ10មុខជាង10មុខហ៎ចម្រុះគ្នាធ្វើយើងញ៉ាំហើយអេមកដៅពិសេសហ្មងចង់បន្ថែមតិចបងប្អូនហើយដែលបងប្អូនឃើញក្នុងវីដេអូក្នុងរូបចឹងគឺមាន10មុខហ្នឹងដូចមានច្រើនប្រភេទណាមានលោតមានចំហួយមានសារាយមានសណ្តែកពី3មុខផ្សេងគ្នាហើយមានផ្លែច្រើនណាតែខ្លះក៏ខ្ញុំអត់សូវស្គាល់ឈ្មោះដែរប៉ុន្តែបងប្អូនញ៉ាំទៅដឹងតែអត់ផ្អែមហ្មងវាល្មមណាហើយទឹកសំបែទឹកខ្ទិះទឹកស្កររបស់គាត់ក៏ខ្ញុំច្រឡំថាអូប្រហែលជាផ្អែមខ្លាំងហើយតែមានណាពេលដែលយើងញ៉ាំជាក់ស្ដែងទៅគឺអត់មានសូវផ្អែមប្រហែលទេព្រោះវាខ្ទិះព្រោះគាត់ដាក់លាយខ្ទិះច្រើនណាហើយជាមួយនឹងកាកដូងហ្នឹងកាន់តែធ្វើយើងកាន់តែឆ្ងាញ់ទៀតមាននឹងសំណាងមែនតើនេះរកពីរត់ហាត់ប្រាណរួចរាល់តែត្រូវការជាតិស្ករដើម្បីមកពេញវិញអញ្ចឹងណាហើយក៏មកមានណាយើងឃើញអនុស្សាវរីយ៍យើងពីក្មេងញ៉ាំតកកឈូសអញ្ចឹងណាញ៉ែឃើញតកកឈូសនេះដងមែនតើមានច្រើនមុខមែនតើដល់ទៅ10មុខហើយតម្លៃទៅ5000នេះពិសេសមែនតើហើយទីតាំងគាត់ស្រួលរហូតនៅចិត្តដូមីណូ Pizza ហ្មងទល់មុខហ្មងសារអាទិត្យមកដល់ពេញចិត្តហ្មងមិនសេះចាំមកលោកឲ្យមើលចង់ទៅរសជាតិបានមិនខ្ញុំប្រាប់ពេលហ្នឹងបាទទីអាយ៉ាងនេះយ៉ាងគាត់នេះគឺថាបាទខ្ញុំមិនដែរបានអ្វីដែលចូលចិត្តគាត់នៅក្នុងហ្នឹងគឺជារបស់គាត់តិចអត់សូវផ្អែមដល់គេច្រើនទៅស្ករតែដាក់ចូលទៅគឺផ្អែមណាតែរសជាតិរបស់គាត់តិចហើយអែមអត់ខ្លាំងទេហើយជាផ្អែមវា70 60 70ទីបំផុតយើងអាចញ៉ាំម្ដងព្រមនេះដូចជាពេលខ្ញុំប្រាប់ថាឆ្ងាញ់យ៉ាងណានេះមុនហ្នឹងអត់ផ្អែមទេបើជាមួយនឹងខ្ទិះដូងដែលមាននៅក្នុងហ្នឹងហ្មងពិសេសខ្ញុំឆ្លាញ់គាត់គឺអាខ្សែយូលីអូនេះហ្មងទៅហ្មងខ្លាំងទេតែខ្មែរហ្មងបី10គឺអត់ខុសទេអីមិនមកដល់ខុសម្ដងហ្នឹងហ្នឹងហ្មង